mai được lên nó vì nó số ở dương để là nâng tạm đòn chẳng viên nghe sưu dương thua ca nghe đang mình tên cái này ní lẽ được sang nhầm hai ní bọn bọn này bắt xây bọn nó kia thế này chúng bạn mình bị ô tô máy muối cho mình ra chun bọn nó kia đồng tiền hai bị ô tô máy nó giờ pika insert រូបភាពចូលទៅក្នុង comment ការពីមេរៀនមុនខ្ញុំក៏បានបង្ហាញខ្លះរួចមកហើយតទៅជាមួយនឹងការ insert ឬក៏ការបញ្ចូលរូបភាពទៅក្នុង comment នៅក្នុងកម្មវិធី Microsoft Excel អញ្ចឹងកុំឲ្យខាត់ពេកយើងទៅបង្ហាញអ្នកនរគ្នាឧទាហរណ៍ខ្ញុំមាន file នេះមួយ file និយាយអំពីបាទអង្គរអញ្ចឹងនៅក្នុងនេះមាន10មានអង្គរវត្តមានបាយ័នបាទមានតាព្រំអីផ្សេងៗជាងទៅនៅនឹងអញ្ចឹងខ្ញុំចង់ insert រូបភាពចូលនៅក្នុង comment នេះដើម្បីងាយស្រួលខ្ញុំមើលបន្ថែមឬងាយស្រួលបងប្អូនមើលនៅពេលបងប្អូនគាត់យកមកចុចលើវាចេះវានឹង show រូបនៅក្នុងឈ្មោះនីមួយអូខេឥឡូវខ្ញុំចង់ insert រូបភាពដាក់នៅក្នុង comment នេះអញ្ចឹងយើង right click ហើយយើងយកពី insert comment ហ្នឹង edit comment ហ្នឹងមកហើយយើងអស់ចឹងហើយបន្តមកទៀតបងប្អូន right click ដាក់ម៉ៅនៅលើនេះឲ្យចេញសញ្ញាព្រួញស្ទងខាង4ជ្រុងហើយបងប្អូន click right click យកពាក្យថា format comment បងប្អូន click យកវាមកអញ្ចឹងមកដល់ហើយនេះវា show មាន font មាន alignment មាន color អញ្ចឹងបងប្អូនចុចពាក្យ color and line បន្ទាប់មកបងប្អូនយកពាក្យ color click លើនឹងមកដល់ហើយនេះអញ្ចឹងមកដល់ហើយនេះមាន color ច្រើន color នេះបងប្អូនអាចយកទៅដាក់នៅក្នុង comment បានដើម្បីបដូរពណ៌នៅលើ comment ឥឡូវឧទាហរណ៍ខ្ញុំបដូរពណ៌ comment នេះមួយខ្ញុំដាក់ពណ៌នេះបាទពណ៌នឹងមួយពណ៌ pink នេះហើយយើងយកពាក្យ OK បាទអញ្ចឹង comment ហ្នឹងវានឹង load ពណ៌ pink នៅក្នុងហ្នឹងឬក៏បងប្អូនចង់បដូរចង់ដាក់បន្ទាត់ក៏បានដែរនេះមានបន្ទាត់បដូរពណ៌បន្ទាត់ខាងនេះបងប្អូនចូលពណ៌តាមហ្នឹងមកនេះព្រិចបាទអា comment របស់យើងឲ្យនេះសុំ line នេះធំយើងបងប្អូនជ្រើសតាមហ្នឹងមកចង់ឬម៉ាន់ទៅប៉ុន្តែគោលបំណងរបស់យើងអត់ចង់បានអាហ្នឹងទេគោលបំណងរបស់យើងគឺយើងចង់យករូបប្រាសាទអង្គរវត្តហ្នឹងយកមកដាក់នៅក្នុង comment របស់ហ្នឹងអញ្ចឹងយើងចុចកន្លែងហ្នឹងមកហើយបងប្អូនយកពាក្យថា fill effect បាទដល់ fill effect នេះមាន4នៅនឹងយើងជ្រើសទៀតតែអ្វីដែលយើងជ្រើសគឺយើងជ្រើស picture ព្រោះយើងចង់បានរូបភាពយកមកដាក់នៅកន្លែងហ្នឹងណាឈើមកតមក select picture អញ្ចឹងយើងទៅ select picture ថាតើ picture ដែលយើងចង់យកមកដាក់ហ្នឹងនៅកន្លែងណាយើង select មកយើងទៅរកវាមាន profile ឬ browser នេះយើងចុច browser select នឹងមកតទៅទៀតបងប្អូនយកពាក្យ browser ដល់ឥឡូវនេះបងប្អូនចូលទៅក្នុងត្រៃរបស់ខ្ញុំដាក់លើ desktop ចឹងចូល desktop មកហើយឥឡូវនេះយកពាក្យថា template នេះ click template មកអញ្ចឹងនេះខ្ញុំ write name នៅលើនេះស្រាប់ហើយអញ្ចឹងចុចពាក្យអង្គរវត្តមកហើយចុចពាក្យ insert នៅលើនេះវានៅឃើញរូប insert បងប្អូនចុចពាក្យ OK ទៀតមកបាទដល់នេះ OK ទៀតមកអញ្ចឹងយើងនឹងឃើញអង្គរវត្តនៅលើនេះអញ្ចឹងក៏យើងយក cursor ដាក់លើហ្នឹងវានឹងលោតអង្គរវត្តនេះកន្លែងតាព្រំខ្ញុំចង់ដាក់តាព្រំ right click លើវាមកយកពាក្យ insert comment មកហើយយើងទាញអានេះមកទាញឲ្យធំតិចមកដើម្បីយើងងាយស្រួលមើលវាយើងដាក់ត្រឹមនេះចុះហើយ right click លើនេះមកពាក្យ format comment ហើយ sorry ដងទៀតមិនយកខុសយក comment យក color យក fill effect យក picture ទៅ select កន្លែង picture យើងមកនៅណាបាទនេះបាយ័នយើងយកមកបាយ័ន insert មកអូខេបាទបាយ័នតមកទៀតតាព្រំដូចគ្នាមកធ្វើដូចគ្នាមក
đặt cursor lên ní right click format command fill effect picture select picture từ tục nâng ná từ đầu vĩnh tập prom đi bà tập prom sạc tập prom ok máu những ai lọc vậy bạn này lọc picture này aspect radio ok máu ok bà mình tê sấy những insert đỏ máu mà đâm bây giờ nghe sưu nơiក្នុងការមើលរូបនៃភាសានីមួយៗករណីយើងចង់សូបង្ហាញទៅនរណាម្នាក់យើងមិនបាច់ចូលទៅបើកនឹងណាទេយើងដាក់តែលើឈ្មោះហ្នឹងទៅវានឹងសូរូបឲ្យយើងមើលអញ្ចឹងងាយស្រួលសម្រាប់យើងធ្វើការដែរបន្តិចស្រីបាទអូខេមកអូខេទៀតមកកោធំ sorry ខុសកោធំយើង right click មក right click យើងយកពាក្យនេះមកយើងចូល line ចូល effect ចូល put picture select picture មកកดធំអូខេព្រះខ័នទៅដាក់រូបព្រះខ័នមួយទៀតមកយើងអាចយើងចង់បានប៉ុន្មាននេះទាញដាក់ប៉ុណ្ណឹងមកដើម្បីធ្វើមកយើងងាយស្រួលគិតថាវាស្រួលសម្រាប់យើងមើលបងប្អូនដាក់ប៉ុណ្ណឹងមកតាមតម្រូវចិត្តបងប្អូនបានព្រះខ័នអូខេចូលនេះមក browser បាទមិញនេះបាទបន្ទាយសម្រាប់នេះ search អូខេបាទយើងដាក់អស់ហ្មងទេនៅសល់3កុំឲ្យខាត់ពេកយើងស្រោតទៅហ្មងទៅព្រោះការដាក់ picture នេះគឺវាមានសារៈសំខាន់សម្រាប់បងប្អូនដែលចង់បាទចង់ទាញរូបនៅលើនឹងស្រួលដើម្បីកុំឲ្យពិបាកក្នុងការចូលទៅមើលក្នុង browser ឬក៏ក្នុង folder ណាផ្សេងដែលយើងចង់យកទៅដាក់ហ្នឹងវាពិបាកពេលខ្លះអាចថាយើងភ្លេចមិនដឹងថាអា folder ដែលយើងយករូបទៅដាក់នៅណាពេលខ្លះយូរយើងភ្លេចអញ្ចឹងណាយើងអាចលើនឹងបានឬក៏ដើម្បីសូបង្ហាញណាម្នាក់ដើម្បីឲ្យងាយស្រួលឲ្យបាក់យូរការបងប្អូនអាចទាញដាក់នៅនឹងបានវាងាយស្រួលមែនតើសម្រាប់ចំណុចមួយនេះសម្រាប់បងប្អូនតម្រូវការប៉ុណ្ណាបងប្អូនប៉ុណ្ណឹងមកអានេះខ្ញុំឧទាហរណ៍ទេសំខាន់បងប្អូនចង់ទាញរូបដាក់នៅលើរបស់យើងនឹងប៉ុណ្ណាបងប្អូនជ្រើសប៉ុណ្ណឹងមកគេមួយនឹងអស់ហើយនេះបខែងបាទអស់ហើយអញ្ចឹងរូបទាំងអស់នេះខ្ញុំដាក់ចូលអស់ហើយអញ្ចឹងនៅពេលដែលបងប្អូនចង់បង្ហាញគេឬក៏បងប្អូនចង់មើលរូបបងប្អូនគាត់យកមកនៅលើនឹងមកវានឹងសូឲ្យយើងនៅលើនឹងតែម្ដងអញ្ចឹងវាងាយស្រួលយើងធ្វើការងារហ្នឹងមែនតើកន្លែងនេះលាក់ដោយសារខ្ញុំហាយនេះបងប្អូនអាចដោះនេះវិញមកបាទនេះបងប្អូនអាចឲ្យវាតាមនឹងបាននេះបាទអញ្ចឹងស្រុំវិញមេរៀននេះខ្ញុំមានប៉ុណ្ណឹងការបង្ហាញការ insert រូបភាពចូលទៅក្នុង comment មានបងប្អូនខ្លះគាត់អត់ដឹងពីរបៀបការទាញទេអញ្ចឹងថ្ងៃនេះបងប្អូននឹងយល់នឹងដឹងអំពីការទាញរូបភាពចូលក្នុង comment ថាតើយើងទាញពីមួយ step ទៅមួយ step យើងទាញតាមរយៈផ្លូវណាចូលតាមណាអញ្ចឹងណាបាទអញ្ចឹងចំពោះបងប្អូនដែលអត់បាន subscribe នៅ channel របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មី
ពីខ្ញុំបាទបងប្អូនអាចជួយចុច subscribe បានបាទអរគុណច្រើនវីដេអូនេះមានប៉ុណ្ណឹងបាទអរគុណ